បាទនេះគឺជាវីដេអូតពីវគ្គមុននៃ Vivo Y12 ដែលទទួលការជួសជុលពីហាងផ្សេងពីជាងផ្សេងហើយរលត់ចឹងយើងធ្វើការជួសជុលដល់យើងដាក់យើងធ្វើជើងទៅលើជើងដាក់ WTR យើងដាក់ WTR ថ្មីចូលទៅវាប៊ូតក៏ប៉ុន្តែវាអត់ទាន់ស្គាល់ SIM អត់ទាន់មានសេវាចឹងខ្ញុំបានបញ្ជាក់ចំពោះវីដេអូដើមវគ្គ1ហើយថាបើសិនជាខ្ញុំអាចខ្ញុំនឹងធ្វើវីដេអូជា2វគ្គបើសិនជាពេលវេលាខ្ញុំអត់មានខ្ញុំធ្វើវីដេអូតែមួយវគ្គហ្នឹងទេតែដែលហេតុថាខ្ញុំបណ្ឌិតមើលទៅវីដេអូនេះអត់ចាប់ចុងអត់ចាប់ដានជាងខ្ញុំក៏សម្រេចចិត្តថាធ្វើវីដេអូវគ្គទី2បន្តឲ្យទូរស័ព្ទនេះមានសេវាអញ្ចឹងបន្តពីវគ្គមុនបន្តិចគឺខ្ញុំបានធ្វើជើងទៅលើកន្លែងដាច់គឺ WTO កន្លែងបាត WTO តែដាច់តែដែលហេតុថាម៉ាស៊ីនហ្នឹងកន្លែងបាត់កន្លែងដាក់ IC ហ្នឹងគឺមានសភាពប៉ោងបាទប៉ោងដល់ពេលខ្ញុំលើក IC យកមកមើលឃើញថាយើងធ្វើជើងវាស្គាល់មែនតែចំណុចខ្លះមានន័យថាវាពីរស្ទាប់អញ្ចឹងដែលជើងដែលធ្លុះពីបອດមកហ្នឹងគឺវាអត់បានទៅប៉ះជាមួយនឹងជើងបាត់ IC ទេគឺវាហៅបាត់ហើយដោយហេតុថាជើងមុនក៏ប្រើកម្ដៅខុសបទដ្ឋានមួយក៏បើតាមខ្ញុំបណិតមើលបែបផែននេះគឺគាត់ប្រើកម្ដៅតិចក៏ខំផងលើកអញ្ចឹងវាអាចធ្វើឲ្យម៉ាស៊ីនហ្នឹងពេលដែលយើងលើកមកដាក់ជើងហៅបែបហ្នឹងណាអញ្ចឹងដំណោះស្រាយគឺឥឡូវនេះគឺខ្ញុំមានតែប្រើដំណោះស្រាយទី2គឺយើងលើក IC ចឹងយើងតជើងដរិចចូលទៅក្នុង IC ដែលយើងផ្ញើក្នុងបែបផែនបែបនេះខ្ញុំបានផ្ញើហើយហើយហើយខ្ញុំក៏ជាស្រាយដែរព្រោះថាបើសិនជាខ្ញុំធ្វើវីដេអូតាំងពីខ្ញុំផ្ញើ IC ឡើងរួចហើយខ្ញុំដាក់ការ UV ទៀត UV ព្រោះយើងត្រូវការធ្វើជើងវាជាប់ជាមួយនឹងកន្លែងចំណុចមួយយើងទុកហ្នឹងគឺអុយណាក៏រយៈពេល25នាទីទៅ30នាទីដែរអញ្ចឹងសូមអធិស្ឋានឡើងចំណុចហ្នឹងផងឥឡូវនេះខ្ញុំធ្វើការតមានថាយើងតពីក្រោមឡើងមកលើវិញបាទតពីក្រោមឡើងមកលើវិញដើម្បីរក្សាគុណភាព IC មានថាឲ្យវាជាប់ល្អជាមួយនឹងជាមួយនឹង board ណាអញ្ចឹងឥឡូវនេះខ្ញុំធ្វើការសម្អាតវាសិនបាទធ្វើការសម្អាតវាសិនបាទធ្វើការអាសិនហេបាទធ្វើការអាទីរាប់ទាំងលើ IC ទាំងលើបាទណាខ្ញុំនឹងធ្វើការធ្វើជើងទៅលើបាត IC នេះខ្ញុំធ្វើជើងវាឲ្យភ្លឺសិនមុននឹងយើងចាប់ផ្ដើមតម្លាក់ជើងខ្សែចូលបាទចាំឥឡូវខ្ញុំធ្វើការធ្វើជើងសិន
ជើងឲ្យភ្លឺបែបហ្នឹងងាយស្រួលក្នុងការយើងតឥឡូវធ្វើជើងឲ្យហើយយើងសម្អាតអូខេខ្ញុំត្រូវការប្រើប្រាស់ចន្ទាថ្មីមួយសម្រាប់ខ្ញុំបន្តព្រោះចន្ទាចាស់ខ្ញុំប្រើច្រើនដងវាមុខវាអាចនឹងទ្រុបបាទឥឡូវនេះខ្ញុំធ្វើការតដល់ប្រើលូសដដែល 0.01 ដដែល 0.01 មីលីម៉ែត្រ mm ណាសូន0.01 mm អូខេចឹងខ្ញុំនឹងធ្វើការតដែលខ្ញុំចាប់ដានពីចំណុចជួរក្រោមនេះមុនណាជួរក្រោមនឹងមុនធ្វើជាភ្លឺសិនងាយស្រួលក្នុងការតបាទអូខេប្រភេទលូដែលខ្ញុំប្រើនេះគឺទូចឆៃមានអ៊ីសឡង់អញ្ចឹងវាអត់ចម្លងចរន្តទេ
នៅតតែយើងផ្សាហើយມັນវាចម្លងចរន្តណាចុងក្រោយនេះគឺជើងដែលចេញមកពីចំណុចខាងកងដងនេះខ្សែរត់មកជួហើយយ៉ាងលើធ្វើការកាស់ដើម្បីតមកជួទៀតចឹងចំណុចដែលយើងត្រូវតចំពោះមកជួទៀតណាចំណុចដែលយើងត្រូវតចំពោះមកជួទៀតយើងមើលទៅលើ PCB យើងអានេះយើងក្រឡាប់ណាយើង
ក្លាប់វាមើលមានថាយើងផ្ញើវាមកយើងផ្ញើវាមកអញ្ចឹងអាចំណុចដែលត្រូវតបគឺចំណុច1តមកចំណុចនេះបាទតមកចំណុចនេះចំណុចមួយនេះជីស្រេចហេចំណុចមួយនេះតមកខាងនេះបាទអញ្ចឹងយើងក្លាប់បូតមកយើងក្លាប់ហើយយើងផលិតភិនភាកវាមើលណាបាទអូវិធីសាស្ត្រនេះគឺវិធីសាស្ត្រមួយចុងក្រោយដែលយើងអាចប្រើប្រាស់បានចំពោះការទៅលើជួសជុលលើម៉ាស៊ីនបូតដែលធ្លាប់ជួសជុលហើយមួយក៏ដាច់ជើងច្រើនព្រោះថាជីជើងយើងទេបូតបើយើងទេបូតវាទេបានតែមិនមែនថារាល់គ្រប់ជើងទាំងអស់គាត់មានសមត្ថភាពក្នុងការទេហើយខ្ញុំក៏មិនមែនថាគាត់អត់អាចធ្វើបានគាត់ធ្វើបានតែគាត់ពេលខ្លះគាត់ធ្វើទៅក៏អត់តស្ទាត់ជាមួយការទេបូតមានថាយើងលើក CPU លើក HDD ចេញទៅដាក់ទៅបូតថ្មីក៏អត់តស្ទាត់អញ្ចឹងអាចធ្វើឲ្យមានបញ្ហាច្រើនក្នុងការជួសជុលអញ្ចឹងអាវិធីនេះគឺងាយស្រួលអាចជំនួសនៅពេលដែលយើងធ្វើហ្នឹងយើងអាចជំនួសនៅពេលយើងចង់ទេបូតអាចជំនួសបានណាដែលយើងមិនចង់ទេបូតចឹងដល់ចំណុចនេះខ្ញុំប្រើជាទាសមកវិទូចបើខ្ញុំអត់ប្រើជាទាសទេអាចផ្សារទៅប៉ះជាមួយកន្លែងផ្សេងអូខេព្រោះចំណុចនេះទូចណាបើយើងផ្សារផ្លាត់តែបន្តិចគឺប៉ះជាមួយចំណុចផ្សេងហើយណាអូខេOkay.
ចឹងកន្លែងចំណុចនេះគឺម៉ាស់ទេអញ្ចឹងខ្ញុំអត់តទេអញ្ចឹងខ្ញុំចាប់ដើមតចេញមកចូលមកចំណុចខាងនេះតែម្ដងព្រោះចំណុចខាងនេះគឺម៉ាស់ទេណាចឹងខ្ញុំចាប់ដើមតចេញមកពីកង់ដងរបបនេះបាទចូលមកជើងបោចនេះតែម្ដងបាទនេះគឺទៀមទាត្រូវការប្រើប្រាស់ក្បាលមន់ក្តៅកម្ដៅស្មើល្អបើសិនជាក្បាលមន់ដែលយើងប្រើកម្ដៅអត់ស្មើល្អទេវាអាចឲ្យធ្វើឲ្យការយើងតនោះវាអាចដាច់ជើងឬមួយក៏បតាជើងមានថាជើងវាចូលគ្នាខុសវិមិត្តតែជើងចូលគ្នាខុសវិមិត្តអាហ្នឹងវាអាចទៅជាបញ្ហាមួយផ្សេងទៀតណាបន្ទាប់ពីយើងជួសជុលបែបតនេះហើយចាំឥឡូវយើងចូលជួរទី3ទី3នេះយើងតតែ2ខ្សែទេយើងបដាក់មើលខ្សែទៀតសិនបាទអូខេជួរទី3អូខេយើងតតែ2ខ្សែទេណា1 2ដើមហើយនឹងចុងណាទី3តតែ2ខ្សែទេអូខេ
2 3 4 5 6 7 8 9 ជួរហើយយើងដល់ជួរទី3ហើយណានៅសល់6ជួរទៀតអញ្ចឹងជួរទី4តពី2ទី4ពី2បាទនេះទី4ពី2បាទពី2តែលើធ្វើការតទី4ចឹងធ្វើការដាក់ពំលាតខ្សែពីគ្នាឲ្យស្អាតសិនព្រោះជិះវៀងចឹងតទៅមានបញ្ហាប៉ះជើងណាអញ្ចឹងទី4គឺ22សងខាងការតនេះផងដែរគឺយើងមិនបាច់បខំយើងតមួយមួយមកអីចំណុចណាដែលយើងមើលទៅឃើញថាវាអត់ទាន់ជាប់ចាំយើងបំពេញតាមក្រោយណាយើងកុំទាន់កុំតបខំមិនបខំយើងតមួយមួយមកការតនេះគឺទៀមទាចិត្តចង់មែនតើមិនមែនយើងតែឃើញចង់តយើងតបានទេណាតែទៀមទាការចិត្តចង់មែនតើហើយ22ចាចំណុចនេះគឺចំណុចដែលដាច់ជើងការវិវៈមួយហ្នឹងគឺដាច់ជើងខំហ្នឹងអញ្ចឹងយើងក៏ធ្វើការធ្វើឲ្យខ្សែតយើងភ្លឺមុខសិនមុននឹងតចូលទៅកន្លែងចំណុចហ្នឹងណាthank you.
ទី4ខ្ញុំបានសង្កេតមើលឃើញថាមានខ្សែមកដាក់អូខេឆែកមើលសិនបាទមានខ្សែមួយបានដាច់មែនខ្សែនេះគឺនៅខ្សែនៅបានដាច់ចំណុចទី2ចំណុចធ្វើការតបាស់ឲ្យវិញចឹងរាល់ការតគឺត្រូវបណិតបច្ច័យមើលព្រមិតបណិតមើលមែនតើហេតុអីបានខ្ញុំនិយាយថាត្រូវបណិតមើលមែនតើដោយជាជាក់ស្ដែងនេះចឹងពេលដែលយើងតទៅយើងឃើញថាមានកន្លែងមួយដាច់ចឹងយើងតឲ្យព្រោះតែតិចទៀតតខ្សែវាកងចូលច្រើនចឹងវាពិបាកក្នុងការយើងតបាស់ឲ្យវិញតែឡើយយើងចូលជួរទី4ចឹងនៅសល់3 5នៅ5ជួរទៀតបាទនៅសល់5ជួរទៀតចាឥឡូវធ្វើការផ្លាស់ប្ដូរខ្សែថែមសិនចឹងប្រាំជួរទៀតចឹងជួរបន្ទាប់យើងត្រូវត2យើងត្រូវតតែ2ជាស្រ័យ4តសៃ4តសៃបាទ4តសៃបាទ4តសៃហ្នឹងចឹងខ្ញុំតនេះតជើងប្រើចុងក្រោយខ្ញុំបញ្ចប់ដោយម៉ាស់មួយជើងដើម្បីឲ្យ IC ដំណើរការបើមិនទីយើងអត់តម៉ាស់ចូលទេ IC នឹងអត់ដំណើរការទេចឹងចុងក្រោយខ្ញុំនឹងបញ្ចប់ដោយម៉ាស់មួយជើងThank you.
សល់4ជួរទៀតអញ្ចឹង4ជួរទៀតយើងត្រូវតជួរបន្ទាប់នេះគឺយើងតតែ3ទៅ4ទេជាងត5ដសាយThank you.
ឹងវីដេអូនេះខ្ញុំអត់ធ្វើការខាវទេសូមអធិស្ឋានផងព្រោះបើសិនជាខាវអ្នកទាំងអស់គ្នាមើលអត់យល់ទេព្រោះវាត្រូវការច្រើនតំណាក់ឲ្យមើលវាទៀតត្រូវការតចឹងវាច្រើនតំណាក់កាលមែនទែនក្នុងការជួសជុលចឹងបើសិនជាខ្ញុំខាវគឺអ្នកទាំងអស់គ្នាមើលអត់យល់ទេចឹងខ្ញុំនឹងអាប់ឡូតទៅទាំងមូលតែម្ដងនៅក្នុងវីដេអូចឹងអធិស្ឋានផងចំពោះបងប្អូនជាងមួយចំនួនខ្ញុំបានលើកឡើងមកអញ្ចឹងថាបើសិនជាខ្ញុំខាតវីដេអូនេះអ្នកនរអស់គ្នាមើលអត់យល់នៅការងារដែលខ្ញុំកំពុងតែធ្វើនេះទេThank you.
ចឹងយើងនៅសល់តែ2ជួរទៀតទេជួរនេះគឺត្រូវតែតទាំងអស់ជួរទី8នេះគឺត្រូវតែធ្វើការតទាំងអស់
មជួរទៀតOkay.
បាទឥឡូវយើងតរួចរាល់ហើយក៏ប៉ុន្តែខ្ញុំត្រូវការរកចំណុចមួយដែលមានម៉ាស់ទម្លាក់ចូលទៅបាន IC នឹងមកគ្រប់ដើម្បីឲ្យដំណើរការណាបើយើងអត់ទម្លាក់ម៉ាស់ចូលទេ IC នឹងអត់ដំណើរការទេអញ្ចឹងឥឡូវនេះខ្ញុំយកចំណុច1នៃ board ដែលមានម៉ាស់ខ្ញុំយកមកតដើម្បីដាក់ទម្លាក់ទៅ IC ឲ្យដំណើរការចំណុច1ដែលជាម៉ាស់ដើម្បីយើងតទម្លាក់ IC ចូលអូខេបាទលើការតគឺរួចរាល់ហើយបាទនេះគឺការតគឺរួចរាល់ហើយបាទសូមបញ្ជាក់ទីថាវីដេអូនោះខ្ញុំអត់កាត់ទេខ្ញុំអត់កាត់ឲ្យមួយក៏អត់ខាទេខ្ញុំធ្វើការអាប់ឡូតវាទៅដល់អស់ហ្មងងាយស្រួលក្នុងអ្នកនរអស់គ្នាមើលហើយមួយវិញទៀតគឺសូមខន្តីអភ័យទោសដែរចំពោះបញ្ហាតឬមួយក៏មិនចឹងព្រោះនៅវាមកមួយជាងខ្ញុំអត់ទាន់បានសម្រាកទេចាំលើធ្វើការតេសសិនសិននេះម្ចាស់គាត់ឲ្យជួសជុលឲ្យខ្ញុំអ៊ុតអេក្រង់ឥឡូវខ្ញុំអ៊ុតហើយអញ្ចឹងធ្វើការយកទូជាមួយឡូសិនណាបាទឥឡូវនេះយើងឃើញថាប៊ូតចូលដល់ក្នុងហើយហើយក៏មានសេវាដែរបាទមានសេវាដែរ
ចាំតិចបងចាំតិចខ្ញុំរីម៉ូតចូលបងចាំតិចបងបាយតលាក់ធីមយូអឺមកខ្ញុំរីម៉ូតចូលបងចាឥឡូវយើងធ្វើការចុចខតាមមើលបងប្អូនគ្នាឥឡូវខ្ញុំដាក់ស៊ីមស្មាតចុច8ពេលដកចុចខបាទយើងឃើញថាការជួសជុលរបស់យើងនេះគឺជោគជ័យ 100% អញ្ចឹងសង្ឃឹមថាលោកអ្នកទាំងអស់គ្នាពេញចិត្តជាមួយវីដេអូរបស់ខ្ញុំមួយនេះហើយក៏ខ្ញុំអត់មានអ្វីនិយាយច្រើនដែរគ្រាន់តែវីដេអូនោះដូចខ្ញុំនិយាយប្រាប់ខាងដើមនេះថាខ្ញុំបើសិនជាអាចមានពេលវេលាគ្រប់គ្រាន់ខ្ញុំនឹងធ្វើជាវគ្គ2តែដល់ពេលដែលខ្ញុំបណិតមើលទៅឃើញវីដេអូនេះបើសិនជាខ្ញុំធ្វើត្រឹមតែវគ្គ1គឺមើលទៅអត់យល់ទេអញ្ចឹងខ្ញុំនឹងក៏សម្រេចចិត្តថានឹងធ្វើវគ្គ2បន្តមកទៀតអញ្ចឹងវិធីសាស្ត្រនៃការជួសជុលម៉ាស៊ីនដែលមានបញ្ហាដូចបែបហ្នឹងណាគាត់ជួសជុលហើយគាត់ធ្វើខុសបច្ចេកទេសមួយទៅគាត់លើកខ្ទេចបាតខ្ទេចអីហ្នឹងដំណោះស្រាយគឺធ្វើបែបហ្នឹងអញ្ចឹងសង្ឃឹមថាការចែករំលែកមួយនេះអាចផ្ដល់ទៅជូនបងប្អូនជាងជាងដែលគាត់ចង់ចាប់ដើមជួសជុលមួយក៏គាត់ចង់សិក្សាបន្ថែមអាចយកទៅសិក្សាស្វែងយល់បន្ថែមហើយអាចយកទៅពិភាក្សាបានទៅជាបែបផែនផ្សេងកាលពីនោះទៀតបាទអញ្ចឹងអត់មានអ្វីច្រើនទេនៅចុងបញ្ចប់វីដេអូអញ្ចឹងបើសិនជាអ្នកនរណាពេញចិត្តជាមួយវីដេអូនេះសូមភ្លេចចុច Like Subscribe Share បើមានចម្ងល់អីអាច Comment នៅខាងក្រោមនឹងបានខ្ញុំនឹងឆ្លើយនៅសំណួរអ្នកនរណាទៅតាមពេលវេលាដែលខ្ញុំអាចឆ្លើយបានបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាយបាយ